ាក់លុបអីពីគុណអត់តាន់ដឹងអូខេអញ្ចឹងយើងកណាចាំតិចអញ្ចឹងគឺយើងមកមើលនៅក្នុងវីដេអូបោករបស់យើងនេះឃើញទេទីទីឌីរូមរបស់យើងគឺមានទីឃើញទេទីឌីរូមរបស់យើងគឺមានទីនេះឃើញទេមានផាល់ហើយយើងអានដាក់ចូលវាអូខេអញ្ចឹងគឺយើងចាប់ដើមធ្វើទៅតាមជំនាញនីមួយនីមួយនៃការបង្កើត database គេអញ្ចឹងមុនដំបូងគឺយើងត្រូវបង្កើត folder 2និង drive C 1 drive D 1 folder ណាដល់ខ្ញុំអញ្ចឹងចោះខៀវកាយឈ្មោះ folder review test drive C ដែរ drive D ដូចគ្នាដែរនេះហើយក្នុង drive C drive D ហ្នឹងគឺយើងមានអីគេយើងមានផាល់ក្នុង drive D គឺមានផាល់ I need .ora ចឹងតាម method file គឺឈ្មោះ file របស់យើងនេះ file របស់យើងនេះ bvucnt. អានេះជាឈ្មោះ file ទេយើងដាក់ឈ្មោះអីក៏បានដែរប៉ុន្តែឈ្មោះ file ទាំងពីរហ្នឹងនៅកន្លែងពីរផ្សេងគ្នានឹងត្រូវដូចគ្នានេះឃើញទេ bvu.cnt.ctl control file អានេះដូចគ្នាដែរ drive C អានេះគឺ drive D ក្នុង folder តែមួយ folder របស់យើងនេះបាទគូពីយទៅប្រើតែម្ដងក្នុងនោះខ្ញុំបានសេស script បោះហើយពីវាត្រៃទី1ត្រៃ D 1នេះតាមក្នុងត្រៃ D គឺយើងមានdriveD នេះគឺយើងមានផាល់មួយគឺផាល់ init.ora នេះគឺឈ្មោះផាល់ដែលយើងបង្កើតណាទីក្នុង driveD នេះហើយយកបញ្ចប់របស់យើងយកមកប្រើអ
កាត់អរានេះនេះយកទៅប្រើនៅក្នុង drive day នេះថាវាចូលមកហ្នឹងមាន script ដែលយើងបានសរសេររួចហើយនេះឃើញទេអ៊ីនស្គ្រីបកូដហ្នឹងគឺយើងបានសេរួចហើយ database name UDB តែនេះគឺ drive C តែនេះគឺ drive D កែវាមកណា drive ជាក់ស្ដែងរបស់យើង drive នេះណា drive C 1ឬក៏ drive ផ្សេងផ្សេងរបស់យើងជាក់ស្ដែងมันចាំបាច់ថាកំណត់តែ drive D ទេវាទៅតាម drive របស់យើងប៉ុន្តែ folder 2នេះឈ្មោះ file គឺត្រូវដូចគ្នាដោយសារតែ file 2ហ្នឹងវានឹងគេហៅថាអាមួយ backup file អាមួយជា log file គេ save មកតមកទៀតជំហានបន្តទៀតគឺយើងចាប់ដើមបកកាត់ service នេះឃើញទេបកកាត់ service ហ្នឹងគឺយើងត្រូវបើក command prompt command prompt ហ្នឹងដើម្បីរ៉ាន់វាបានគឺយើងត្រូវរ៉ាន់ជា administrator នេះរ៉ាន់វាជា admin អូខេវាហើយយើងត្រូវរ៉ាន់ script របស់យើងនេះ for admin អត់ប្រកាន់អសរទេ service name របស់យើងឧទាហរណ៍យើងដាក់ DW test for admin កណា for ដកឃ្លាមក sorry for តែកណាផាស់មិនណាបានអត់អត់បាននេះតាវា for admin ដកឃ្លាមក newណាសញ្ញាដក new សញ្ញាដក SID នឹងជា syntax នៅពេលដែលយើងបង្កើតអរ៉ាឌីមដក clear មកសញ្ញាដក new សញ្ញាដក SID ដក clear មកគឺដាក់ឈ្មោះ service name របស់យើង BBU test ឧទាហរណ៍ណាធ្វើមក password or a call probably in password would be by sorry user error ដោយសារតែ user របស់យើង fail or a call userAll right.
RFID user របស់យើង exception ខុសឈ្មោះ user user របស់យើងមិនដំបូងញ៉ាំតឡាមកBBU ទៅមើលវាសិនTest. TBU test.Default user យើងយក default user មកប្រើក៏បាន DBU user DBU userID create service error specify service មានរួចហើយ already exist មានម្ដងហើយចុះបើកណ្ដាលចង់លុបវាចោលធ្វើម៉េច ora dim delete okayវិចោល BBU តែហាច់លុបបាត់ហើយលេខសត្រូវដែរអូខេ
អានិបាលគឺ stop service OS error ប៉ុន្តែ service គឺត្រូវបាក់ instant ត្រូវបានលុបចោលបាត់អូខេលុបចោលបាត់ហើយអញ្ចឹងយើងប្រកាសម្ដងទៀត clear គេប្រើគេស៊ីអរអញ្ចឹងនេះបាទ is not paradigm ម្ដងទៀត new ដល់ clear មក new SID BPU test ច្រើន password userBPU ណាប្រើ BPU មកអញ្ចឹង Unable to start service ប៉ុន្តែ service error the service did not start very long feature instant name បានបង្កើតហើយប៉ុន្តែ service វាអត់តមាន instant របស់វា create ប៉ុន្តែ service វាអត់តមានគេចាប់ទុកតើវាមានចប់អញ្ចឹងនៅពេលដែលយើងបង្កើត service របស់វាហើយបន្ទាប់មកទៀតគឺយើងត្រូវនេះ tenant set oracle SID មកនឹង service name ហើយយើងរ៉ាន SQL plus sysdba sysdba ហ្នឹងណាClear screen CLO clear screen នឹងប្រាប់ពីអីភ្លេចបាត់ command clear screen ហ្នឹងណា CLS អូខេ clear screen អូខេ set oracle SIDមកនឹង BPU test តមកអូខេ SQL plus sysdba sysdba ចឹងនិយាយគុណឆ្នាំសូវចាំទេអូខេ sysdbaគេដាក់ថាអត់មានទេ SQL plus login work directory contain SQL plus set oracle SID ស្មើនឹង BPU testplus as sysdba នេះអញ្ចឹងវាប្រាប់យើងថា listener sorry
TNS protocol របស់វាគឺ error សារ service របស់វាណាអញ្ចឹងកណា log user enter username password អញ្ចឹងកណា router របស់វាអត់តែមានអញ្ចឹងអត់អាច log ចូលក្នុង SQL plus បានទេអូខេ adapter តែមានតែមើលវាសិនបរខលបាត់សវិសរបស់យើងនេះ BBU test start វាមើល think cannot start or call on the local machine service cannot start user វាអត់តាម log in អាច start បានអាច start ទៅវិសនេះបានUser BBU User Unable connect to Oracle after free attempt exists SQL plus អត់អាច log ចូលបានទេ SQL plus របស់យើងតាតវិបើយើងសាក់ថ្មីមើលអូរ៉ាលីត new SID BBU test SV error specify service already exists មានរួចហើយបើមានរួចហើយកណា set oracle SID ស្មើនឹង BBU test SQL plus assist DBA okay TNS សវិសរបស់វាអត់ដែរដោយសារតែសវិសរបស់វានេះអត់ដែរយើងទៅ delete ទីចង់ refresh អត់ដែរអរខលវាមានការលំបាកបែបហ្នឹងណាចឹងសវិសរបស់វាពិបាកណាស់ចឹងយើងលុបសវិសទីចង់មើលបានអត់អូរ៉ាអូរ៉ាឌីម delete សវិស SIDBU test term oh. Sorry, can I just long by username? Username BBU password Okay, chạy chạy hai Chân sạc máy từ Aura Dim Delete SIDBBU test
instant ត្រូវបាន delete unable to stop service service យើងអត់ដំណើរផងវាថា stop service unable to stop អូឥឡូវយើងទៅមើល service របស់យើងនៅក្នុងនេះតើវា delete មែនឬអត់ press បាន delete ផងនេះ service ព្រោះ service របស់វា disable បាទឃើញទេបាត់បាត់អត់មាន start ឃើញទេអត់មាន start អត់អាចលុបប៉ុន្តែវាបាត់start stop service របស់វាហើយឥឡូវយើងទៅបង្កើតទៅរ៉ាឌីមSID ស្មើនឹង sorry.clear ស្មើណា .clear bbu sAlready មានរួចហើយប្រកាស service ផ្សេងវិញជាពាក្យពន់មួយ new SID TBU តែមួយចាស់តាមលេខគុណណា user គឺ BBU okayឥឡូវយើងទៅមើល service របស់យើងតើបង្កើតបានហើយឬនៅ press នេះបានឃើញហ៎បង្កើត service នឹងបានប៉ុន្តែ service អត់ទាន់ start service របស់យើងអត់ទាន់ start start service គឺដើម្បី start service គឺ setOracle S ID ស្មើនឹង BBU តែ1 ហើយ actual plus as CDBA protocol adapter error user BBU passwordOf user BBU user password unable connect to Oracle after three attempt exist thing HR plus thing HR plus ហ្នឹងគឺអត់ស្គាល់អត់ស្គាល់ HR plus ហ្នឹងណាចឹងអត់អាច start service បានអាច start service បាន sorryBBU test actual plus
ណាណូឡកអត់អាចចូលក្នុង XHR Plus បានទេ XHR Plus User Guide ហើយយើងមើល User Guide ក្នុង XHR Plus ទេយើងអាចប្រើអីគេ XHR Plus Username Password នេះវិញឯងឥឡូវយើងប្រើទៅតាមការឡុកចូលតាមរយៈ User មួយទៀតណាន េះតាមពិតវាត្រូវឡុកជាមួយនឹង SysDBA នឹងចូលណាDBA DBA Connect is not recognized. A scroll keyboard connect.ប្រើមួយទៀតគឺតាមនេះតាម connection មួយទៀត sorry មួយទៀតនេះ HR class โอเคនេះប្រើតាមនេះមើលsystem ani ke chmua user ni password to call ha call ba ni dai pass teplus user របស់យើង BBU password local pass add local pass port របស់វាគឺប្រហែលUsername Pa
password adapter របស់វាដែរអូខេ adapter របស់វាដែរណាយើងគណនាចូលប៉ុន្តែ adapter របស់វាអត់ដែរWindows cannot restart or pause service on local machine. Error, service did not start. Log fail. Log user fail. Can log user fail. Log on user របស់យើងគឺ BBU system account password by start okay start បានបាទខុស password okay ខុស password ណាមិញខុស password វិញនេះយើង service នេះគឺដើរឥឡូវយើង stop វាសិនយើងប្រើ service default វាមិញនេះដែរហើយយើងទៅដាក់កំណត់ password log on user របស់យើងគឺ BBU user 123has been make okay sorry ដោយសារយើងលុបអាសវិញវានេះចោលហ្នឹងអញ្ចឹងកណាទៅ start សវិញនឹងវិញថ្មីដើម្បីឲ្យ start សវិញបានគឺយើងត្រូវតាក់សវិញវាគឺយើងត្រូវ ora dim new ដល់ឃ្លាសញ្ញាដល់មក sidដល់ clear មកគឺ BBU តែបាទពីឡើងវិញ already ថា already set oracle SID មក BBU តែ plus andAssist BBA OK BBU User Password Modifier OK OK Add AT In the most of it Đào hành nữa Add khới
បាទនេះយើងអាចស្តាតបាននេះបាទភាសាយើងលុបពីមុនណាឃើញតែនេះប៉ុន្តែបាទ service that he has been marked for deletion ចូលបានលុបចោលបានលុបចោលព្រោះតែយើងបង្កើតថ្មីតាអូខេនេះទៅលុបក្នុង folder របស់យើងនេះមើលនេះ folder របស់យើងហ្នឹងឯងតែពេលយើងបង្កើតវិញគឺវាបង្កើត file exe មួយក្នុង folder នេះឥឡូវយើងទៅមើលលុបចោលក្នុង folder ហ្នឹងនេះគេមិញអរខល .eevview test អរខលច្រើន view extension ក្នុង view extension វិសិនso extension oracle អត់ឃើញប៉ុណ្ណាហ៎តែពេលក្នុងនេះអត់ឃើញទេណាចឹងបានវា start អត់បានបាន delete បានគេប្រាថ្មីតែម្ដងណាស្តាតវាថ្មី review test warning ស្តាតបានសេតអរខលSID ស្មើនឹង BBU test 1 XUR plus SysDBA connect ជោគជ័យនេះឃើញទេចឹងយើង connect ទៅកាន់ XUR plus គឺទទួលបានជោគជ័យនេះឃើញ connect to
idol instant អញ្ចឹងគឺ connect បានជោគជ័យដោយសារតែ BBU test 1របស់យើងគឺ start service របស់វាដើរ BBU test មិញគឺ start service អត់ដើរបាត់បាត់គណាអញ្ចឹងគឺយើងអាចរ៉ាន់ការងារផ្សេងផ្សេងទៀតបានបន្ទាប់ពីយើងគណិតចូលហើយគឺយើងត្រូវធ្វើការងារអីផ្សេងទៀតអីទៀតបង្កើត database អូខេនេះយើងគណិតចូលហើយខាងឡាយនេះគឺយើងត្រូវបង្កើតចេញដើម្បីបង្កើត database នេះ create database file យើងបង្កើត database file អញ្ចឹងគឺយើងបើក load page មួយមកយើងសរសេរ script ដូចខាងក្រោមនេះ script ច្រើនណាស់ឃើញទេប៉ុន្តែដោយសារតែខ្ញុំបានសរសេររួចទៅហើយ script របស់វាក្នុងរបស់យើងនេះទី2នេះscript database ណាអញ្ចឹងយើងបង្កើត database មួយគឺឈ្មោះ BBUDB BBUDB ហើយ database ហ្នឹងគឺយើងត្រូវប្រើ username មួយគឺ sys ហើយ password វាគឺ sys identify by ហ្នឹងគឺ password ទេណាហើយ user មួយទៀតគឺ system password របស់វាគឺ manager នេះសាច់យើងដាក់ឯណាគាត់ថាយើងដាក់ default ទាំងចោះដូចសារនៅក្នុង BB ខ្ញុំដាក់ password ដូចគ្នានេះតែខ្ញុំតែតតមុខទៀតអញ្ចឹងវានឹងបង្កើត file ក្នុង drive C នេះឃើញទេ log file 3 file អូខេជំរុញយើង run វាតើវាដើរឬអត់ចេញអំពីរ៉ាន file oracle របស់យើងតាមរយៈតែ file យើងតាមរយៈតែ file យើងនេះអញ្ចឹងគឺយើងត្រូវសរសេរ script run path file របស់យើងបន្តមកគឺ file name path file ណានេះឧទាហរណ៍នេះគឺ add drive c / មក file របស់យើង db.txt ឃើញទេតែ THT អញ្ចឹងនេះ path file របស់យើង drive e ដូចតែយើងដាក់ក្នុង cd room បន្តមកគឺ db.txt នេះនេះsorry សញ្ញា add e / មក db.txt okay. create database error available process id អត់មាន0 session 0 serial number 0ទាំងអស់អញ្ចឹងអត់ទាន់អាចបង្កើត database បានទេនេះត្រង់បន្ទាត់ទី1 line ទី1នេះអូខេ
ចឹងកណាសុំទៅមើលវាអូខេសេវីសអូខេដោយសារតែយើងអត់បានរ៉ាន់ឡុកនេះបកកើតឡុកហ្វាល់បកកើតអីផ្សេងផ្សេងបានណាcreate instance name create database memory okay យើងចន្លោះកន្លែងនេះមួយគឺ create database memory កន្លែងនេះគឺយើងត្រូវ start ម៉ោង7នេះយើងត្រូវបាន start ម៉ោង7នៅក្នុង init.ora អញ្ចឹងយើងត្រូវ run មួយ statement នឹងសិនបានអាចបង្កើត database បាន run statement នឹងណានេះចឹងយើងមានអស់ហើយនៅក្នុងនេះនេះនេះត្រៃបើយើងគេត្រៃគេត្រៃ D ណាត្រៃ D នេះណាណា save នេះ sorry save វាដាក់កន្លែងផ្សេងណាមួយទៅឲ្យដាក់ក្នុង CD room ទេដាក់ខាងក្រៅណាID នេះពីមកនឹងខ្និតហើយយើងចាំទៅ start ទៅបានណានេះstart up open file debut test okay run ណា okay វាចាប់ដើមបង្កើតកាត់ file នៅក្នុងបានន័យថាបង្កើតនេះនេះបាក់ block memory sorry បង្កើតចឹងពេលដែលបាក់ block memory ធ្វើពីនេះដាក់ drive e ដាក់រត់ឃើញនេះឃើញហ៎យើងទៅកែសិនកណ្ណាសំតកែមួយសិនកណ្ណាកែនេះមួយសិននេះអរ៉ាមួយកែវិសិនណាលោកពេទ្យក
នេះត្រឹមត្រូវតាហើយខុសនេះខុសនេះខុសហ្នឹងគណាលោកវិចោលនេះវាជាប់ driver ណាវា encrypt file វិញគណាសរសេរវាហើយវា start up សាប់ថ្មី sorry នៅក្នុង drive dចឹងកណានឹងកសេនេះឲ្យវា start up សាប់ថ្មីគង់តារានណានេះគង់តម៉ោនជាមួយនេះហ៎នេះគង់តម៉ោនហ៎នេះគង់តារានសាប់ដោនវាសិនថ្មីដើម្បីឲ្យសាប់ដោនវាបានអានេះនិយាយសាប់ហាប់ដល់ត្បែរបស់យើងអញ្ចឹងត្រូវសាប់ដោនវាដើម្បីលុបកែប្រែប៉ាអញ្ចឹងអាប៉ានេះវាជាប់នឹងត្រៃអ៊ីអញ្ចឹងត្រៃអ៊ីរបស់យើងវាដើររត់ឃើញទេអញ្ចឹងកណាត្រូវកែប្រែវានៅត្រង់អញ្ចឹងដើម្បីកែប្រែបានត្រូវសាប់ដោនដល់ត្បែរមួយសិនអញ្ចឹងដល់ត្បែរបស់យើងគឺ connect ឲ្យមិញចឹងកណាត្រូវសាប់ដោនវាមួយទិននេះសាប់ដោនសេពីថាសាប់ដោននឹងទៅបានណាចឹងវានឹងសាប់ដោនសាប់ដោនបាត់ stand សាប់ដោនទាំងអស់ចឹងកណាចាប់ផ្ដើម start up service របស់វាសាថ្មីចឹងដើម្បី start up service របស់ database សាថ្មីគឺកណាត្រូវប្រើ script មួយនេះក្នុងនេះនេះ start up no mount អានេះគឺយើងដើម្បីបង្កើតសេវីសរបស់ Oracle សាថ្មីដើម្បីផ្លាល់ណាដើម្បីផ្លាល់ Oracle សាថ្មីនេះនេះអញ្ចឹងគឺយើងត្រូវ start up no mount អូខេតាអាប់នូម៉ោនហ្វាល់បន្ទាប់មកគឺស្មើនឹង drive ដែលយើងដាក់ហ្វាល់ i need.ora នេះអូខេជាងកណាទៅ start up វិស័យថ្មីដើម្បីឲ្យវាកណាអត់ទេនេះជាឈ្មោះ folder ដែរនេះគុណនេះឈ្មោះ folder ដែរវាមានឈ្មោះ service ហ្នឹងណាអញ្ចឹងយើងប្រើ start upno mount people small id s
្លាក់មកវាយូតែឆ្លាក់មកឈ្មោះផ្កាលរបស់យើងគឺ I need dot aura មិនត្រូវអត់ start up low mount មិញយើង start up mount តែ open មិនថាយើង mount តែ mount ទៅវាខុសផាតរបស់យើងផាតរបស់គេពីមុនគឺត្រាយ D អញ្ចឹងយើងត្រូវ mount វាសាថ្មីចឹងយើងនៅមកវាសិនមកហើយចាំ start up instant វាសាស្បៃ enter មក unknown command begin start up no mount reset គេកំណាមួយសិនno mount អសត់ t កណាសិអសត់ d សត់ d នេះគឺអសត់ t unknown command begin start pick t start up okay enter មកដល់គេចាប់ដើមដើមនេះទៅជោគជ័យណានេះឃើញទេអញ្ចឹងនិយាយទៅមើល aura or i need dot aura របស់យើងតើវាមានទំហំប៉ុណ្ណានៅក្នុងតារាយ D sorry នេះ150ដៃចឹងមានទំហំអត់ដល់1គីឡូផងនេះឃើញទេអញ្ចឹងបានយើងចាប់ផ្ដើម create database នេះនៅពេលដែល create database គឺយើងត្រូវរ៉ាន់ផាតរបស់ text file របស់យើងរ៉ាន់ផាតរបស់ text file ណាចឹងដើម្បីរ៉ាន់ផាតរបស់ text file គឺយើងដាក់ប្រើសញ្ញា add right D slash មក text file របស់យើងគឺនៅក្នុងផាតនេះ right d បាត់នេះបាត់ db របស់យើងតាបាត់ហើយ my seal right d បាត់របស់យើងបាត់ right d បាត់ផ្កាមួយនេះបាត់ផ្កានេះណា copy ដាក់កាយវាអានេះគឺត្រាយគេអេសរីឌីយើងអត់មានត្រាយអ៊ីទេគឺយើងមានត្រាយឌីចឹងវាអឺរគឺអឺរត្រង់ data database file របស់យើងត្រង់ប្រើអានโอเคอันนี้มี2ตารางตาราง D ตาราง C 1ตาราง D นะนี่
េវាមកអញ្ចឹងអានេះវាទៅតាមប៉ែលរបស់គ្នាយើងខាតរបស់គ្នាយើងក្នុងត្រៃនេះទីក៏ត្រៃអ៊ីយើងដាក់ទៅតាមនឹងច្បាស់ព្រោះ1ត្រៃស៊ីត្រៃស៊ីគឺយើងវានឹងបង្កើតឲ្យយើងវានឹងបង្កើតក្នុង folder នេះចាំមើលយើងរ៉ាន់ទៅវាបង្កើតឲ្យអត់យើងរ៉ាន់ sale មកចាំមើលនៅពេលដែលយើងរ៉ាន់នេះបើយើង db.php អានេះបើបាត់ folder បាត់ឈ្មោះ folder folder យើងឈ្មោះអីគេពីយូតែគេរ៉ាន់ហើយអញ្ចឹងយើងទៅមើលនៅក្នុងត្រៃនេះមើលទីទៀតនេះកាន់ឡប់ផានមួយឃើញទេវាកុំតា create database create database file កំពុងតែបង្កើត database file នេះឃើញទេនេះក្នុងត្រៃទីយើងទៅមើលក្នុងត្រៃ C ដូចនេះដែរទីឃើញទេកំពុងតែបង្កើត database fileគេកំពុងតរ៉ាន់ប្រសិនជាឡោបាននឹងបាក់ពីនេះបាក់វាអាមួយ backup អាមួយនេះអាមួយវាជា process វាជារ៉ាន់ប៉ាល់ណាអាមួយកំពុងតរ៉ាន់អាមួយកំពុងអាមួយជា backup ប៉ាល់អាមួយជារ៉ាន់ Oracle គឺវាការពារវាអាស្រ័យទៅលើតើយើងតរ៉ាន់នៅផាតមួយណាគេច្រើននៅពេលដែលវាទៅរកនៅក្នុងត្រៃស៊ីឃើញវាទៅរកបែកអាប់របស់វាមករកឃើញទាំងពីរហ្នឹងបានហ្វែលបានវារ៉ានលេងបានអូខេកំពុងតែដើរគេនេះនេះវាបង្កើតអញ្ចឹងនៅពេលដែលបង្កើត database មកគឺវាមានទំហំ Oracle ណាវាមានទំហំធំទៅពេលដែលយើងបង្កើត database file នេះសិតជា file database ទាំងអស់នេះជា log file នេះជា data file នេះឃើញទេ extension វាគឺ dbf data file នេះទៅពេលដែលបង្កើតជា default មកវាមានទំហំ500 MB ឃើញទេតាមអ្វីដែលយើងដាក់ជា default MB អានឹងគឺ default file វាតូចបំផុតណា500 MB អញ្ចឹងបើដាក់ទៅបេះធំធំគ្រាន់តែ create មកគឺរាប់ជីបាត់ហើយតែបង្កើតមកណាអានដូ file អានេះសិតជា data file ទាំងអស់អានេះគឺ temporary file អានេះគឺ user file ហ្នឹងហ៎កំពុងតរ៉ាន់ទៀតអត់ទាន់អស់ទេគឺកំពុងតបកើតទៅ
អញ្ចឹងអរខគឺវាប្របាកតាមមុនដំបូងអញ្ចឹងទេប៉ុន្តែនៅពេលដែលយើងចូលទៅរ៉ាន interface វាដូច SQL server អញ្ចឹងដូចគ្នាសេ script ដូចធម្មតាដូចគ្នាណាអញ្ចឹងប្របាកគឺប្របាកអាចចាប់ដើមដំបូងហ្នឹងដល់យើង install និង config ហ្នឹងណាអញ្ចឹងបានខ្ញុំបង្កើតតាំងពីដើមដល់ចប់ណាឡើង Python 6 កណ្ណាកណ្ណាឡើង VMware VMware យើងទៅឡើង Windows មួយទៀតមកលឿនជាង VMware VMware គឺ CRM ហើយនឹង CRM CPU CRM ហើយយើងដំឡើងនៅលើម៉ាស៊ីនរបស់យើងគឺយើងចែក drive មួយទៀតមកណាគឺហើយយើងដំឡើង OS នៅក្នុង drive នឹងតែម្ដងអញ្ចឹងនៅពេលដែល start នឹងដំបូងគឺឲ្យរើស Windows ទៅហើយចឹងទោះបីយើងមាន RAM 4G ក៏យើងអាចប្រើបានដែរបើយើងប្រើ VMware អត់ទេចឹង 4G ទៅបានហ្នឹងគឺយើង switch window វិញមួយយើងប្រើ window ផ្សេងគ្នាណាអូខេជុកជ័យនៅអូខេ database creative បង្កើតរូបរាល់ចឹងតរងទៅបង្កើតហើយយើងមកជីជាងហើយកៅវាអានេះ50មេ50 50 500មេអានោះប្រហែលជាមជ្ឈីជាងស្គាល់ណាស្គាល់តើបានធ្វើអីហងតែបង្កើត database មួយនេះឃើញទេមជ្ឈីជាងឃើញទេតើមានអីហ្នឹងហើយតើមានអីណាហ្នឹងក៏ start database មិនដំបូងអូខេចឹងដាក់ទៅបែបហ្នឹងគឺបានបង្កើតរួចរាល់អូខេយើង stop report មួយ record video មួយសិនចូលទៅដល់ដំណាក់កាលមួយទៀតគឺយើងបង្កើត table ធម្មតា